ជាបឋមខ្ញុំព្រះករុណាសូមលំអរលំអរកាយនមស្ការដល់គុណព្រះតនត្រ័យព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាសក្ការៈបូជាដល់ដងម្ដងសូមនមស្ការដល់ព្រះមហាធិរៈរធិរៈព្រះសង្ឃគ្រប់ព្រះអង្គដោយសេចក្តីគោរពដល់ខ្ពង់ខ្ពស់សូមចម្រើនពរដល់អស់លោកលោកស្រី ពុទ្ធបរិស័ទពុទ្ធមេមគ្គជនសប្បុរសជិតឆ្ងាយជាទីរាប់អានក្នុងវរឱកាសនេះខ្ញុំព្រះករុណាមកភាពសូមជំនួសឬក៏តំណាងដល់គណៈកម្មការប្រតិបត្តិគណៈកម្មការនយោបាយក៏ដូចជាសមាជិកនៃពុទ្ធិកាសមាគមប្រសង់ខ្មែរសហរដ្ឋអាមេរិក សូមធ្វើសេចក្តីប្រកាសនឹងជួបដំណឹងនិងសេចក្តីណែនាំស្តីអំពីការរៀបចំទិវាសម្តេចព្រះសង្ឃរាជជួនណាតនៅលើទឹកដីសហរដ្ឋអាមេរិកពុទ្ធសករាជ2005ឬសករាជ2022ទិវាសម្តេចព្រះសង្ឃរាជជួនណាតជាទិវាមួយដែលបានអនុម័តឡើងដោយអង្គមហាសន្និបាត នៃពុទ្ធិកាសមាគមប្រសង់ខ្មែរសហរដ្ឋអាមេរិកកាលពីថ្ងៃសុក្រ6រោចខែពិសាខឆ្នាំកុលឯកស័កពុទ្ធសករាជ2005ឆ្នាំកុលនៅថ្ងៃទី26កុម្ភៈឧសភាឆ្នាំ2019នៅវត្តមូនីសូតារាមក្រុងហេមតនរដ្ឋមីនីសូតាសហរដ្ឋអាមេរិកសម្រាប់ប្រសង់និងពុទ្ធបរិស័ទទូទៅ នៅលើទឹកដីសហរដ្ឋអាមេរិកប្រារព្ធព្រះពិធីថ្វាយសម្តេចជាអម្ចាស់អង្គមហាសន្និបាតបានសម្រេចកំណត់យកថ្ងៃទី11ខែមីនាដែលសម្តេចត្រង់បសុតជាទិវាសម្តេចព្រះសង្ឃរាជជួនណាតប្រារព្ធជារៀងរាល់ឆ្នាំនេះទិវាសម្តេចព្រះសង្ឃរាជជួនណាត នឹងប្រព្រឹត្តទៅនៅថ្ងៃសុក្រ9កើតខែបកុនឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី11ខែមីនាឆ្នាំ2022ពុទ្ធិកាសមាគមប្រសង់ខ្មែរសហរដ្ឋអាមេរិកនឹងធ្វើការផ្សាយពិសេសរួមគ្នាលើអន្តរបណ្ដាញ Zoom Meeting ផងដែរនៅថ្ងៃទី11ខែមីនាឆ្នាំ2022 ចាប់ពីម៉ោង7ល្ងាចម៉ោងនៅអាមេរិកកណ្ដាលព្រឹត្តិការណ៍សមាគមប្រសង់ខ្មែរសហរដ្ឋអាមេរិកសូមធ្វើការណែនាំទៅគ្រប់សាខាព្រឹត្តិការណ៍សមាគមប្រសង់ខ្មែរសហរដ្ឋអាមេរិកនិងគ្រប់វត្តអារាមនានាលើទឹកដីសហរដ្ឋអាមេរិកដូចមានសេចក្តីខាងក្រោមមួយគ្រប់វត្តអារាមសូមរៀបចំ ទិវាសម្តេចព្រះសង្ឃរាជជួនណាតឲ្យបានសំរុំក្នុងនោះមានការរៀបចំទីប្រារព្ធពិធីប្រជាយាលៈលម្អដោយក្បូរក្បាច់រចនាផ្កាភ្ញីទង់ជាតិនិងទង់សាសនាជាដើមស្របតាមកាលៈទេសៈពេលវេលានិងការអនុញ្ញាតរបស់តំបន់ដែលអាចជួបជុំធ្វើបានដោយមានការសហការគ្នា ជាមួយនឹងពុទ្ធបរិស័ទចំណងជើងវត្តផងពីគ្រប់វត្តអារាមសូមធ្វើជាសារអបអរសាទរទិវាសម្តេចព្រះសង្ឃរាជបង្ហោះលើបណ្ដាញសង្គមនានាឲ្យបានផុសផុលជាពាក្យដែលមានប្រយោជន៍តាក់ទងស្នាប្រហោះរបស់សម្តេចនិងពុទ្ធបរិស័ទជាអ្នកប្រាជ្ញខ្មែរយើង 3. រក្សាអនាម័យតាមការណែនាំរបស់រដ្ឋនីមួយៗដើម្បីចូលរួមការពារទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ឲ្យបានខ្ជាប់ខ្ជួន 4. រៀបចំកម្មវិធីតាមរបៀបវារៈណែនាំឲ្យបានប្រាប់ហើយគ្នាដោយខាងក្រោម 1. កម្មវិធីបែបសាសនានមស្ការព្រះរតនត្រ័យ សមាធិនសិលចម្រើនប្រពរិតនឹងធម្មកថាឬទេសនា 2. ទិវាសម្តេចព្រះសង្ឃរាជជួនណាត
1 ប្រកាស ហេតុ 2 ប្រកាស សមាសភាព ចូល រួម 3 សូត្រ បទ លើក តម រូវ ពុទ្ធ សាសនា ពង សាវតា និង នមស្ការ 4 ថ្វាយ សក្ការៈ បូជា ឬ ក៏ ថ្វាយ ផ្កា 5 គោរព ព្រះ វិញ្ញាណ ខន្ធ សម្ដេច និង ពុព្វ បុរៈ ខ្មែរ 6 សុន្ទរកថា ពី ពុព្វហេតុ នៃ ទិវា សម្ដេច ព្រះ សង្ឃរាជ ជួនណា 5 ផ្លែង ពរិជ្ជៈ ជីវ ប្រវត្តិ សង្ខេប សម្ដេច ព្រះ សង្ឃរាជ ជួនណា 8 ធ្វើ បាតកថា តាម ស្ថានភាព និង ទី កន្លែង ព្រម ទាំង សមត្ថភាព វត្ត នីមួយ នីមួយ ដែល អាច ធ្វើ បាន 9 ពិធី បង្សុកូល 10 ពិធី រាប់បាត 11 ឧទ្ទិស ព្រះរាជ កុសល ថ្វាយ ប្រគេន និង ជូន ពុព្វ បុរៈ 12 ផ្សាយ មេត្តា បតកម្ម វិធី អាស្រ័យ ដូច បាន ប្រគេន ខាង លើ សូម គណៈ កម្មការ សមាជិក សាខា ពសខ សហការ ជាមួយ នឹង វត្ត និង អ្នក ប្រពន្ធ អនុវត្ត សេចក្តី ណែ នាំ នេះ ឲ្យ មាន ប្រសិទ្ធភាព ខ្ពស់ សូម ប្រសង នៃ ពុទ្ធ បរិស័ទ ប្រកប ដោយ ព 4 ប្រការ គឺ អាយុ វណ្ណៈ សុខៈ និង ផល កំបី គ្លៀង ទៀត ឡើយ ក្នុង បរោគៈ នេះ ដែរ ខ្ញុំ ប្រកាស អាត្មាភាព ក្នុង នាម ជា ប្រធាន ពុទ្ធិកា សមាគម សង្ឃ ខ្មែរ សារដ្ឋ អាមេរិក ដែល បាន ប្រកាស នៅ សេចក្តី ជូន ដំណឹង ស្តី អំពី ទិវា សម្ដេច ព្រះ សង្ឃរាជ ជួនណាត ដែល គោរព នៅ ឆ្នាំ 2022 នេះ ប្រគេន ជូន ដល់ ប្រសង ពុទ្ធ សាសនិក ទូទៅ នៅ ក្នុង សារដ្ឋ អាមេរិក ដោយ មាន សេចក្តី រៀប រាប់ កន្លង ហើយ ត អំពី នេះ ទៅ ខ្ញុំ ប្រកាន អត្មាភាព ក្នុង នាម ជា ប្រជាធិការ វត្ត មុនី សតារាម សូម ប្រគេន និង ជូន ដំណឹង ដល់ ប្រសង និង ពុទ្ធ បរិស័ទ ស្តី អំពី ទិវា បុណ្យ សម្ដេច ព្រះ សង្ឃរាជ ជួនណាត ដែល គោរព ធ្វើ នៅ វត្ត មុនី សតារាម រដ្ឋ មុនី សូតា ដែល មាន សេចក្តី និង កាល បរិច្ឆេទ ដូច ត ទៅ នេះ ក្នុង បរោគាស នេះ ដែរ ខ្ញុំ ប្រកាសណា អាត្មាភាព ក្នុង នាម ប្រជាធិការ វត្ត មុនី សតារាម សូម ប្រគេន និង ជូន ដំណឹង ដល់ ប្រសង ពុទ្ធ បរិស័ទ យើង ស្តី អំពី ទិវា សម្ដេច ព្រះ សង្ឃរាជ ជួនណាត ដែល ប្រព្រឹត្ត ទៅ នៅ ក្នុង ពេល ខាង មុខ នេះ ទិវា សម្ដេច ព្រះ សង្ឃរាជ ជួនណាត ជា ទិវា 1 ដែល បាន អនុម័ត ឡើង ដោយ អង្គ មហា សន្និបាត នៃ ពុទ្ធិកៈ សមាគម ព្រះ សង្ឃ ខ្មែរ សារដ្ឋ អាមេរិក កាល ពី ថ្ងៃ សុក្រ 600 ខែ ពិសាខ ឆ្នាំ កុល ឯកសត្យ ពុទ្ធ សករាជ 2563 ត្រូវ នៅ ថ្ងៃ ទី 24 ខែ ឧសភា គ.ស. 2022 នៅ វត្ត មុនី សតារាម ទី ក្រុង ហេមតន រដ្ឋ មុនី សតា សហរដ្ឋ អាមេរិក សម្រាប់ ប្រសង នៅ ពុទ្ធ បរិស័ទ នៅ លើ ទឹក ដី សហរដ្ឋ អាមេរិក ប្រារព្ធ ព្រះរាជ ពិធី ថ្វាយ សម្ដេច ជា អម្ចាស់ អង្គ មហា សន្និបាត បាន សម្រេច យក ថ្ងៃ ទី 11 ខែ មីនា ដែល សម្ដេច ទ្រង់ ប្រសូត ជា ទិវា សម្ដេច ព្រះ សង្ឃរាជ ជួនណាត ប្រារព្ធ ជារៀងរាល់ ឆ្នាំ ដោយ យោង តាម ការ ពេល វេលា គណៈ កម្មការ បុណ្យ វត្ត មុនី សតារាម រដ្ឋ មុនី សតា រៀប ចំ កម្ម វិធី រំលឹក ទិវា សម្ដេច ព្រះ សង្ឃរាជ ជួនណាត ដោយ មាន កាល បរិច្ឆេទ និង កម្ម វិធី បុណ្យ ខាង ក្រោម កម្ម វិធី បុណ្យ ប្រព្រឹត្ត ទៅ នៅ ក្នុង វត្ត មុនី សតារាម ថ្ងៃ សៅរ៍ 10 កើត ខែ ផល្គុន ឆ្នាំ ឆ្លូវ ត្រី ស័ក ពុទ្ធ សករាជ 2565 ត្រូវ នៅ ថ្ងៃ ទី 12 ខែ មីនា គ.ស. សករាជ 2022 ពេល ព្រឹក វេលា ម៉ោង 9:30 នាទី ជួប ជុំ ប្រសង និង ពុទ្ធ បរិស័ទ នមស្ការ ប្រាថ្នា ត្រៃ សមាទាន សីល ចម្រើន ប្រព្រឹត្ត និង ប្រធម្ម កថា ព្រឹក ម៉ោង 10:30 នាទី ស្វាធ្យាយ សត្តបកោ ពិធី រាប់បាត វេ សង្ឃផត និង បង្សុកូល ឧទ្ទិស ព្រះរាជ កុសល ថ្វាយ ប្រគេន និង ជូន ពុព្វ បុរស និង ពុព្វការីជន រសៀល ម៉ោង 1:30 នាទី
miền cam một thi bản thêm rư cập phước đá đại miền bậc ca hết bậc ca sâm hạt phiệp chùa ruộng sột bọt rụm lưng tông bậc Phật giáo sát na nâng bọt phong sao vật đá thay cầm rong bậc ca cử rốt ra vị nhân đặc khăn nâng vị nhân đặc khăn phục pháp bồ đề khăm ấy sơn ra cát tha vì phục pháp hết nay thị vía sập tay bậc sang rì chùa nát thay bậc rì chạ chi bậc phật vọt sập tay bậc sang rì chùa nát ปาฐกถาสดัยปีคุณสมบัติสมเด็จจุณนาถโจตญญโนสมเด็จพระสังฆราชทั้งที่1ในคณะมหานิกายโสธภสายเมตตาโสธภดับตรงจ้อในบัดกรรมที่บนอาศัยเหตุนี้ทรงนิมนต์ดังอัญเชิญประสงค์คณะกรรมการพุทธบริษัทเมตตา អញ្ជើញចូលរួមក្នុងពិធីបុណ្យទិវាសម្ដេចព្រះសង្ឃរាជជួនណាត់ដែលប្រព្រឹត្តធ្វើនៅវត្តពលិស្តារាមថ្ងៃសៅរ៍នាទី12ខែមីនាឆ្នាំ2022សប្តាហ៍ខាងមុខនេះឲ្យបានច្រើនកកដើម្បីសម្ដែងនៅកតញ្ញូកតវេទិតាធរនិងគុណូបការៈដល់ឧត្តមរដ្ឋធ្វើថ្លានៃសម្ដេចព្រះសង្ឃរាជដែលជាអង្គអ្នកប្រាជ្ញក្នុងព្រះពុទ្ធសាសនា អង្គអ្នកប្រាជ្ញក្នុងអសរសាស្ត្រនៅសង្គមនៃប្រជាណាចក្រកម្ពុជាយើងនៅក្នុងសម័យអតីតកាលកន្លងហើយក៏ដូចជាអ្នកប្រាជ្ញទាំងឡាយនៅក្នុងក្រុមជំនុំប្រត្រៃវិដ័កដែលបានទៀតចំចងក្រងប្រែនៅប្រត្រៃវិដ័កមកជាភាសាខ្មែរបានសម្រេចជោគជ័យហើយតទៅនេះទៅខ្ញុំប្រកាសអនុម័តភាពសូមប្រគេនជូនដំណឹងកម្មវិធីបុណ្យមួយទៀតដែរ ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី13ខែមីនាឆ្នាំ2022ខាងមុខនេះជាកម្មវិធីមួយដែលហៅថាបុណ្យផ្កាសាមគ្គីបុណ្យផ្កាសាមគ្គីនេះសម្រាប់ឧបត្ថម្ភកម្មវិធីសង្ឃហថនិងមនុស្សធម៌ដែលមានសេចក្តីដូចខាងក្រោម យោងតាមមហាសន្និបាតនៃពុទ្ធិកាសមាគមប្រសង់ខ្មែរសារដ្ឋអាមេរិកដែលបានអនុម័តនៅពុទ្ធសករាជ2535កន្លងហើយស្ដីពីគម្រោងកម្មវិធីសង្ឃហថនិងមនុស្សធម៌សម្រាប់ជំនួយចែករំលែកទេយ្យវត្ថុនិងថវិកាដល់ប្រជារាស្ត្រខ្មែរតរក្រនិងពេលកំពុងមានអាសន្ន អ្នកមានជំងឺខ្វះខាតសម្រាប់នៅមន្ទីរពេទ្យចែកសិក្ខាបកដល់សិស្សានុសិស្សផ្ដល់អាហារូបករណ៍ប្រចាំឆ្នាំដល់សាមណេរនិស្សិតនិស្សិតឧត្តមសិក្សាបាលីសំស្ក្រឹតនិងភិក្ខុសាមណេរដែលបានរៀននៅពុទ្ធិកសិក្សានៅធម្មវិន័យហើយស្ថិតក្នុងស្ថានភាពអត្តកថាពុទ្ធិកសមាគមប្រសង់ខ្មែរសារ៉តអាមេរិក បានសហការជាមួយព្រះសង្ឃក្រុមអភិបាលវត្តគណៈកម្មការរៀបចំបុណ្យវត្តមុនីសុតារាមរួមជាមួយពុទ្ធបរិស័ទសប្បុរសជនរដ្ឋមនីសុតានិងរដ្ឋនានាក្នុងសហរដ្ឋអាមេរិកផ្ដួចផ្ដើមប្រារព្ធធ្វើបុណ្យផ្កាសាមគ្គីដែលកើតឡើងដោយសេចក្តីជ្រះថ្លាបរិច្ចាគបច្ច័យនៃសប្បុរសជនទាំងឡាយដើម្បីឧបត្ថម្ភ ដល់កម្មវិធីសង្ឃហថនិងមនុស្សធម៌ដោយមេត្តាករុណាអាស្រ័យនៅពុទ្ធហេតុនេះខ្ញុំកោណាតមកភាពសូមតំណាងដល់ពុទ្ធិកាសមាគមប្រសង់ខ្មែរសារ៉តអាមេរិកសូមអំពាវនាវដល់ប្រការណាប្រសង់ព្រះមហាធិរានុធិរៈញាតិញោមពុទ្ធបរិស័ទប្រុសស្រីសប្បុរសជនគ្រប់មជ្ឈដ្ឋានមេត្តាចូលរួមឬក៏មេត្តាជួយឧបត្ថម្ភ ដល់កម្មវិធីសង្ឃហថនិងមនុស្សធម៌ដោយអនុគ្រោះដើម្បីផ្ដល់ឧបត្ថម្ភដល់ជនក្រីក្រឬក៏ការសិក្សារៀនសូត្រនៃកុមារាកុមារីក្រីក្រជាដើមដូចបានរៀបរាប់ខាងលើសូមប្រគេនពរប្រសិទ្ធិពរដល់ប្រជាជនព្រះមហាធិរានុធិរៈញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់មជ្ឈដ្ឋានទាំងឡាយសូមបានប្រកបដោយ ពុទ្ធពរពួនប្រការគឺអាយុវណ្ណៈសុខៈព្រមទាំងសម្បត្តិ៣មនុស្សទេវតានិងប្រណិពានកើតមានដល់ប្រជាជនញាតិញោមពុទ្ធបរិស័ទទាំងឡាយតាមសេចក្តីបំណងនិងតាមសេចក្តីប្រាថ្នាទៅអនាគតកាល
ណបដបនៅក្នុងវត្តមុនីសតារាមយើងនេះគឺដែលមានព្រះសង្ឃនៅក្នុងវត្តមុនីសតារាមដែលមានខ្ញុំប្រកាសណាមាភិយប្រតិមនីមង្សាំងយិនណសារោព្រះភិក្ខុធម្មធិរោជុំវិចិត្រណព្រះភិក្ខុសង្ឃសន្តរោសែមយាសនាព្រះភិក្ខុវិបលធិរោលំបរិទ្ធព្រះភិក្ខុសង្ឃពភិតោអឿមចន្ទនីព្រះភិក្ខុសន្តិរតោធុនចន្ទហន ព្រះភិក្ខុអកថាមោសាំងផុនភិក្ខុចិត្តសទ្ធោថិទ្ធានិងភិក្ខុមេតាលង្ការយាមសុកមែនរួមជាមួយនឹងក្រុមអភិបាលវត្តគណៈកម្មការរៀបចំពុនវត្តមនីសតារានពុទ្ធបរិស័ទសប្បុរសជនទាំងឡាយនៅក្នុងរដ្ឋមនីសតាប្រអំទាំងពុទ្ធបរិស័ទសប្បុរសជនទាំងឡាយនៅរដ្ឋនានាក្នុងសហរដ្ឋអាមេរិក អាស្រ័យដោយបានប្រកាសនឹងជួននំនឹងអំពីបុណ្យបការសាមគ្គីដើម្បីឧបត្ថម្ភដល់កម្មវិធីសង្ឃហថនៅមនុស្សធម៌នៃពុទ្ធិកាសមាគមសង្ឃម៉ែសារៈដំរិចប្រតិជ្ជបគុណញាតញោមពុទ្ធបរិស័ទប្រុសស្រីពុទ្ធមីមគ្គជនសប្បុរសទាំងឡាយនៅទីនេះដែលមានសទ្ធាជ្រះថ្លាដើម្បីចូលរួមឬក៏វិភាគទានឧបត្ថម្ភដល់ការ រៀបចំឬក៏ឧបត្ថម្ភនៅកម្មវិធីបុណ្យបការនេះសូមមេត្តាផ្ញើជាវិភាគទានបច្ច័យតាមរយៈសម្បត្តិដែលមានអាស័យដ្ឋានគឺពុទ្ធិកាសមាគមសង្ឃម៉ែសារ៉ាតំរិចឬក៏ដាក់ថា The Cambodian Buddhist Monk Society in USA ដែលមាន address 2925 220 Street East Hampton Minnesota 55031 ឬក៏សរសេរនៅ check pay to CBMS ដោយអក្សរកាត់ក៏បាន CBMS មានន័យថា Cambodian Buddhist Monk Society ឬក៏សរសេរពេញក៏បាន Cambodian Buddhist Monk Society in USA ទាំង check ឬក៏ money order តាមសេចក្តីជ្រះថ្លារបស់អស់លោកអ្នកពុទ្ធបរិស័ទជាសប្បុរសជនពំនោះសតេលោកអ្នកពុទ្ធបរិស័ទទាំងឡាយអាច នៅក្នុងអាចសរសេរជា check ឬក៏ money order ឬក៏លោកអ្នកពុទ្ធបរិស័ទទាំងឡាយអាច ផ្ញើតាមសែលជួបទៅក្នុងធនាគារ គឺទី 1 ឈ្មោះ Sangmang SANG MOENG ហើយនឹងទូរស័ព្ទ 612777 2281 8818ផ្ញើតាមសែលអស់លោកអ្នកពុទ្ធបរិស័ទលឿនមិនចាំបាច់ផ្ញើតាមអាស័យដ្ឋានឬក៏សម្បត្តិទេហើយជាពិសេសទៀតញាតញោមពុទ្ធបរិស័ទទាំងឡាយដែលបានតែផ្ញើតាមសែលតាមរយៈភិក្ខុជុំវិចិត្រក៏បានបានន័យថាឈ្មោះរបស់លោក VICHNASASEDAVICHEETH សាឡាមួយទៀតដែរ first name VICHETH ណា last name CHUM លេខទូរស័ព្ទ 651354 3919 ឬក៏ចូលមក cell ឈ្មោះ អាត្មា Sangmang SANG MOENG 612-771-22-781 ចំណែកនៃវិភាកទានជួយជ្រោមជ្រែងបដល់សង្គមដល់ប្រទេសជាតិដល់ប្រជាពលរដ្ឋដែលខ្វះខាតដោយមិនប្រកាន់និន្នាការនយោបាយឡើយឥតមានប្រកាន់ជាតិសាសន៍នយោបាយទេគឺយើងសំដៅការបរិច្ចាគវិភាកទានឧបត្ថម្ភដោយសុទ្ធចិត្តដោយស្មោះត្រង់ទៅតាមគោលធម៌នីកានៃព្រះពុទ្ធសាសនាដែលហៅថាសង្ឃហថប្រែថាធម៌សំគ្រោះ ធម៌ឧបត្ថម្ភធម៌ជួយជ្រោមជ្រែងជំនួយជាដើមនឹងហៅថាសង្ឃហថមាន 4 យ៉ាងទី 1 ធានៈ
ពុទ្ធមេមគ្គជនសប្បុរសទាំងឡាយបានបរិច្ចាគនៅធនធាននៅទានឬក៏ទ្រព្យសម្បត្តិទាំងឡាយដើម្បីចែកធ្វើជាទានដោយសេចក្តីជ្រះថ្លាទី2បយវាចាពុទ្ធមេមគ្គជនឬក៏ព្រះសង្ឃមានសេចក្តីសមគ្រោះឧបត្ថម្ភជួយដោយសេចក្តីវាចាប្រកបដោយសុចរិតនិងយុត្តិធម៌ទី3អត្ថចរិយាបានបំពេញធ្វើប្រយោជន៍ ដល់ជំនឿជនដល់សង្គមដល់ជាតិដល់សាសនាដល់មាតុភូមិឬក៏ទីកន្លែងដែលរួមគ្រោះណដោយមហន្តរាយដោយទុរភិក្ខដោយធម្មជាតិជាដើមទី4សមានន័យតាដោយការធ្វើមិនប្រកាន់នៃអមាននៈឬក៏ទុតិថេបាននៃតាការធ្វើឧបត្ថម្ភជួយជ្រោមជ្រែងនេះណទៅលើប្រជាជាតិទៅលើជំនឿជនទៅលើសាសនាសាសទៅលើព្រះសង្ឃជាដើម ទីកន្លែងណាមួយនោះដោយមិនប្រកាន់ជាតិសាសឬមិនប្រកាន់ពណ៌សម្បុររឺក៏និន្នាការនយោបាយឡើយបាទន័យថាយើងធ្វើទៅតាមផ្លូវបន្ទាត់មាគានៃពុទ្ធសាសនាមានសិលសមាធិនិងបញ្ញាជាដើមដូច្នេះហើយខ្ញុំប្រកាន់បានមកភាពក្នុងនាមប្រធាននៃពុទ្ធិកាសមាគមប្រសង់ខ្មែរសរុបអាមេរិកណាសូមលើកហត្ថការអំពាវនាវឲ្យអំពាវនាវទៀត ណដល់ព្រះសង្ឃដល់ប្រជាធិការដល់ព្រះគ្រូសោតភិក្ខុសាមណេរទាំងឡាយដែលមានសមណិច្ចច្រះថ្លាជួយណឧបត្ថម្ភលះបង់បន្តិចបន្តួចបាទន័យថាជាថាវិការជាបច្ច័យបន្តខ្លួនជាដើមហ្នឹងគឺឲ្យតែមានការលះបង់ដោយសមណិច្ចដោយសាមគ្គីភាពចែកក្រុមឡែកណតិចក្តីច្រើនក្តីតាមប្រសាទសទ្ធាច្រះថ្លាដើម្បីរួមចំណែកក្នុងកម្មវិធីសង្ឃអាធរ នឹងមនុស្សធម៌ដូចបានរៀបរាប់ខាងដើរញាតិញោមពុទ្ធបរិស័ទប្រុសស្រីជិតឆ្ងាយក៏យ៉ាប់ដូចនោះដែរណាមិនប្រកាន់ថានៅរដ្ឋនេះឬក៏រដ្ឋដទៃទេព្រោះអាចចូលរួមនៅក្នុងកម្មវិធីសង្ឃអាធរនេះហើយកម្មវិធីសង្ឃអាធរមនុស្សធម៌នេះបើនិយាយទៅមិនប្រកាន់សាសនាថាអស់លោកអ្នកទាំងឡាយកាន់ពុទ្ធសាសនាក្តីអ្នកខ្លះកាន់គ្រិស្តសាសនាអ្នកខ្លះ កាន់សាសនាដទៃៗហ្នឹងគឺអាចចូលរួមក្នុងកម្មវិធីមនុស្សធម៌ហ្នឹងបានទាំងអស់ណាព្រោះអីជាកុសលណាជាអំពើល្អជាអំពើសុចរិតដែលយើងធ្វើសម្រាប់ជួយណាក្នុងការលើកស្ទួយកម្រិតជីវភាពនៃប្រជាពលរដ្ឋឬក៏ជួយផ្នែកខាងកម្មវិធីសិក្សាផ្នែកខាងមនុស្សធម៌ឬខាងសុខភាពអនាម័យជាដើមណាដូច្នេះខ្ញុំបង្កើតណាមកភាពសង្ឃឹមតា ព្រះរាជគុណព្រះសង្ឃញាតិញោមពុទ្ធបរិស័ទប្រជាពលរដ្ឋទាំងឡាយណានឹងចូលរួមក្នុងកម្មវិធីនេះឲ្យបានកុសកជាពិសេសណានឹងខំប្រឹងនឹងជួយដោយការលះបង់ដោយសទ្ធាជ្រះថ្លារបស់ព្រះសង្ឃរបស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយណាសូមជាទីបញ្ចប់នឹងក៏សូមប្រគេនពរម្ដងទៀតណានឹងជូនពរដល់ព្រះសង្ឃដល់ញាតិញោមពុទ្ធបរិស័ទទាំងឡាយ សូមមានសុខភាពល្អកម្លាំងពលំមាំមួនដោយអានុភាពនៃបញ្ញកុសលដែលបានធ្វើនៅបុណ្យបការកម្មវិធីនៃសង្ឃអាធរនៅមនុស្សធម៌នេះសូមឲ្យប្តេជ្ញាគុណញាតិញោមពុទ្ធបរិស័ទទាំងឡាយរួចចាក់ផុតអំពីសេចក្តីទុក្ខណាសូមរួចចាក់ផុតអំពីទុក្ខទោសគ្រោះថ្នាក់អពមង្គលភ័យយន្តរាយដែលកើតអំពីរោគគៀបជាទីបៀតបៀនទាំងឡាយនោះក៏សូមឲ្យឆាប់ជាសះស្បើយសូមជួបតែសេចក្តីសុខសេចក្តីចម្រើនជានិច្ចនិរន្តរ៍តរៀងទៅណាសេចក្តីគួរពំ